កដាឆ្នាំ2016រូបកាយដីស្រុកស្ដង់ក្នុងភ្លុកឈាមរបស់លោកនិងសោសម្រេចក្រហោយំក្តីសោកសៅក្តីអាឡោះអាឡ័យនៃការបាត់បង់រូបលោកបណ្ឌិតនៅតែកងរំពងនៅតែដិតជាប់ក្នុងបេះដូងប្រជាពលរដ្ឋខ្មែរដោយពុំអាចស្រេចបាននិងហាក់ដូចជាតបនឹងការឡើងថ្មីថ្មីនេះដែរលោកបណ្ឌិតជាទីគោរពវិរៈភាពនៃការលះបង់ដ៏សែនធំធេងមួយនេះគឺជាការលះបង់ដែលពុំបាន